ីគោរពប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញអាចារ្យដំម៉ប់សរិនបានកោតសរសើរអាជ្ញាធរដែលបានយកចិត្តទុកដាក់អនុវត្តបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្នុងការបង្ក្រាបលបែងស៊ីសងកន្លែងទិញលក់បញ្ចាំដែលទទួលផលចោរកម្មនៅក្នុងរាជធានីភ្នំពេញយ៉ាងសកម្មក្នុងកិច្ចប្រជុំសម្ញលើកទី41របស់ក្រុមប្រឹក្សារាជធានីភ្នំពេញអាណត្តិទី3នាព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2022នេះបានធ្វើឡើងក្រោមវត្តមានអាយ៉ដមម៉ប់សរិនប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញនិងអាយ៉ដមកើតឆៃអភិបាលរងតំណាងអាយ៉ដមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងមន្ត្រីពាក់ព័ន្ធជាច្រើនអ្នកទៀតក្នុងសាលារាជធានីភ្នំពេញថ្លែងនៅក្នុងឱកាសនោះអាយ៉ដមម៉ប់សរិនបានបង្ហាញពីការមើលឃើញប្រកបដោយការយកចិត្តទុកដាក់ខ្ពស់របស់អាជ្ញាធរគ្រប់ជាន់ថ្នាក់ក្នុងការអនុវត្តនៅបទបញ្ជារបស់សម្ដេចនាយកដែលកិច្ចការនេះនាំអនុវត្តដោយមើងម៉ាត់នឹងការទទួលខុសត្រូវពីអាយ៉ដមឃួងស្រេងអភិបាលរាជធានីភ្នំពេញក្នុងការបង្ក្រាបលបែងស៊ីសងទីកន្លែងទិញលក់បញ្ចាំដែលជាកន្លែងទទួលផលចោរកម្មនៅក្នុងរាជធានីភ្នំពេញទទួលបានលទ្ធផលល្អប្រសើរទទួលបានការអបអរសាទរនិងគាំទ្រពីប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញនៅក្នុងយុទ្ធនាការអនុវត្តបទបញ្ជាខាងលើមួយរយៈពេលកន្លងមកនេះបានរកឃើញនៅសម្ភារៈមធ្យោបាយមានម៉ូតូឡាននិងរ៉ឺម៉កកង់3ជាដើមមកតម្កល់ទុកនិងស្វែងរកម្ចាស់ដើមគេវិញប៉ុន្តែទោះបីជាយ៉ាងណាក្តីជាសំណូមពររបស់ប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញសូមឲ្យអាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចបន្តការបង្ក្រាបនេះជាបន្តបន្ទាប់ដោយភ្លៀងរលឹមធ្វើយ៉ាងណាផ្ដល់ភាពកក់ក្ដៅបន្ថែមទៀតជូនប្រជាពលរដ្ឋជាមួយគ្នានេះចំពោះការងារសាធារណការនិងកែលម្អសម្ព័ន្ធភាពនៅក្នុងរាជធានីភ្នំពេញអាយ៉ដមប្រធានក្រុមប្រឹក្សាក៏បានសម្ដែងនូវការកោតសរសើរចំពោះកិច្ចខិតខំជំរុញការងារថែទាំផ្លូវថ្នល់និងជួសជុលផ្លូវក្រឡុកបាសំបុកមន់នៅតាមបណ្ដាផ្លូវជាតិចេញចូលរាជធានីភ្នំពេញចំនួន6ខ្សែនិងផ្លូវក្នុងរាជធានីភ្នំពេញជាច្រើនខ្សែទៀតបានល្អប្រសើរសម្រាប់ការងារបរិស្ថានវិញអនាម័យនិងការគ្រប់គ្រងសំណល់ក្នុងត្រីមាសទី3នេះអនុវត្តបានល្អប្រសើរនិងមានការមិនមានការកកស្ទះកាកសំណល់និងសំរាមដែលធ្វើឲ្យរាជធានីភ្នំពេញកាន់តែមានសោភ័ណភាពនិងបរិស្ថានល្អបាទក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញអាយ៉ដមកើតឆែបានបង្ហាញពីការតាំងចិត្តបាទយ៉ាងមុតមមក្នុងការសហការអនុវត្តនៅបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលឲ្យបានមើងម៉ាត់និងមានប្រសិទ្ធភាពបំផុតក៏ដូចជាខិតខំបំពេញនៅទូរនីតិភារកិច្ចរបស់ខ្លួនឲ្យបានល្អសមជាមន្ត្រីបម្រើរាជដោយស្មោះត្រង់និងធ្វើឲ្យប្រជាពលរដ្ឋកាន់តែមានជំនឿចិត្តនិងទទួលបានភាពកក់ក្តៅថែមទៀតក្រោមដំបូលសន្តិភាពនិងការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់រាជរដ្ឋាភិបាលកម្ពុជា